ិមត្រូវតែសនីកជនជាទីគោរពនិងជាទីមេត្រីចាសម្រាប់កម្មវិធីកំសាន្តនៅក្នុងថ្ងៃនេះគឺមានវត្តមានរបស់កញ្ញាពៅរក្សាដែលជាពិធីការនីស្រស់ស្អាតចាប្រចាំទូរទស្សន៍ BTV តែម្ដងចាទស្សនីកជនចាអរគុណអាណាចានៅក្នុងនោះទស្សនីកជនកញ្ញាពៅរក្សានឹងចូលខ្លួនមកបកស្រាយជាមួយនឹងកម្មវិធីកិច្ចប្រជុំកម្ពុជាអាស៊ីប៉ាស៊ីហ្វិកដែលជាការរៀបចំធ្វើឡើងលើកទី2នៅក្នុងប្រទេសកម្ពុជាតែម្ដងហើយលម្អិតកាន់តែច្បាស់កញ្ញានឹងធ្វើការជម្រាបជូនដល់ទស្សនីកជនចាចាអរគុណអាណាសម្រាប់ការផ្ដល់កិត្តិយសឲ្យអ្នកខ្ញុំបានចូលរួមក្នុងកម្មវិធីព័ត៌មានកំសាន្តនៅថ្ងៃនេះហើយជាពិសេសទៅទៀតនោះចង់ផ្ដោតទៅលើជ្រុងមួយនៃសិល្បៈចាដោយអាណាបានលើកឡើងអញ្ចឹងថាកិច្ចប្រជុំកម្ពុជាអាស៊ីប៉ាស៊ីហ្វិកលើកទី2ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះចាអញ្ចឹងមានកិច្ចប្រជុំដែលផ្ដោតទៅថ្ងៃ19វិច្ឆិកានិងថ្ងៃ20វិច្ឆិកាក៏ប៉ុន្តែជ្រុងមួយនៃសិល្បៈដែលយើងចាប់អារម្មណ៍កញ្ញាអាណាគឺនៅរសៀលថ្ងៃទី20ខែវិច្ឆិកាគឺមាននៅការសម្ដែងសិល្បៈវប្បធម៌អាស៊ីចាដែលក្នុងនោះក្រោមប្រធានបទវប្បធម៌អាស៊ីដើម្បីសន្តិភាពនិងការអភិវឌ្ឍចាចានៅក្នុងនោះកញ្ញាបរិសាអាចលម្អិតបន្ថែមជាមួយនឹងការរៀបចំដូចជាការជាពិសេសគឺតម្លើងប្រទេសនីមួយនីមួយតាមមានការសម្ដែងនៅទស្សនីយភាពអ្វីខ្លះបន្ថែមចាចាចាប់អារម្មណ៍ច្រើនមែនតើជាពិសេសនេះខ្ញុំចង់បញ្ជាក់ជូនបន្តិចដែរថាសម្រាប់កិច្ចប្រជុំកម្ពុជាអាស៊ីប៉ាស៊ីហ្វិកគេផ្ដោតទៅលើប្រធានបទការដោះស្រាយនៅបញ្ហាប្រឈមគន្លឹះនាពេលបច្ចុប្បន្នដែលគេផ្ដោតទៅលើសន្តិភាពចាគេផ្ដោតទៅលើការផ្សះផ្សាជាតិគេផ្ដោតទៅលើវិបលភាពទៅវិញទៅមកការពឹងពាក់គ្នាទៅវិញទៅមកនិងគុណតម្លៃជារួមហើយជ្រុងមួយនៃសិល្បៈគឺអត់អាចចោលបានទេចាអញ្ចឹងសម្រាប់តកតងទៅនឹងព្រឹត្តិការណ៍សិល្បៈចាដែលបានរៀបចំនៅថ្ងៃទី20ខែវិច្ឆិកាហ្នឹងនៅពេលរសៀលហ្នឹងគឺមាននៅសិល្បករសិល្បករនីដែលមកពីបណ្ដាប្រទេសផ្សេងៗនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកចូលរួមសម្ដែងហើយសូមបញ្ជាក់ជូនបើកបងចំណតិចថាសម្រាប់កិច្ចប្រជុំនេះគឺមានអ្នកចូលរួមសរុបប្រមាណជាជិត 2,000 នាក់ចាដែលមកពីប្រទេសនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកជិត50ប្រទេសមានចាំមានតាំងពីថ្នាក់ដឹកនាំប្រតិភូអន្តរជាតិដែលជាអនុប្រធានដីអតីតថ្នាក់ដឹកនាំប្រទេសមួយចំនួនក៏ដូចជាគ្រប់វិស័យហើយបើនិយាយពីអ្នកសិល្បៈវិញមានសិល្បករសិល្បករនេះប្រមាណជា170នាក់មកពីតំបន់អាស៊ីប៉ាស៊ីហ្វិកជាប្រទេសផ្សេងៗមានតាំងពីយុវជននឹងក៏ចូលរួមដែរប្រមាណជា700នាក់ហើយមាននៅការបង្ហាញនៅទម្រង់សិល្បៈហ្នឹងគឺពីសំណាក់សិល្បករសិល្បករនេះចា៎អញ្ចឹងបានជាអ្វីដែលយើងផ្ដោតចាប់អារម្មណ៍គឺមានប្រទេសចំនួន6រួមទាំងកម្ពុជាបានបង្ហាញពីទស្សនវិជ្ជាសិល្បៈនៅលើឆាកដ៏ធំនៅផ្សារមហោស្រពកោះពេជ្រចា៎ចា៎នៅក្នុងនោះតើប្រទេសកម្ពុជាយើងបានបង្ហាញក៏ដូចជាលើកយកនៅទស្សនវិជ្ជាអ្វីដែរដើម្បីជាការចូលរួមនៅក្នុងកិច្ចប្រជុំដ៏កម្ពុជានេះចា៎ចា៎កិច្ចប្រជុំនេះនៅក្នុងឱកាសនៃព្រឹត្តិការណ៍សិល្បៈយើងចាប់អារម្មណ៍ថាកម្ពុជារបស់យើងបានយកនៅរបាំរបស់ខ្មែរយើងមិនចោលឡើយចាគឺនៅរបាំអប្សរានិងព្រៀបសន្តិភាពក៏ប៉ុន្តែមុននឹងចាប់ផ្ដើមនៃកម្មវិធីយើងចាប់អារម្មណ៍ពីការបង្ហាញអំពីស្គរចាស្គរសន្តិភាពការសម្ដែងយើងបើកឆាកបន្ទាប់មកទៅតាមបណ្ដាប្រទេសមួយមួយគឺសម្ដែងទម្រង់សិល្បៈខុសៗគ្នាដែលមានជាខាងចិនចាមានកូរ៉េមានហ្វីលីពីនមានណេប៉ាល់មានឥណ្ឌូនេស៊ីចាហើយក្នុងនោះសម្រាប់កម្ពុជាយើងបានសម្ដែងនៅរបាំអប្សរាយើងឃើញថាសិល្បករសិល្បករនៃកម្ពុជារបស់យើងបានបង្ហាញនូវភាពឥតខ្ចោះនិងរស់រវើកចានៃសិល្បៈវប្បធម៌របស់ខ្មែរយើងនៅលើឆាកអន្តរជាតិដែលទទួលបាននូវការស្វាគមន៍ហើយការពេញចិត្តច្រើនមែនទែនហើយទន្ទឹមនឹងនោះផងដែរយើងចាប់អារម្មណ៍មួយទៀតថាការដែលយកនៅរបាំអប្សរាហើយនឹងព្រៀបសន្តិភាពរបស់មកសម្ដែងរួមគ្នាក៏ចង់បង្ហាញអំពីសន្តិភាពនៃប្រទេសរួមទាំងសន្តិភាពពិភពលោកដោយសារតែប្រធានបទគឺគេផ្ដោតទៅលើសិល្បៈវប្បធម៌អាស៊ីដើម្បីសន្តិភាពនិងការអភិវឌ្ឍចា៎ចា៎នៅក្នុងនោះបណ្ដាប្រទេសមួយចំនួនទៀតតើបានបង្ហាញនៅទស្សនវិជ្ជាអ្វីខ្លះដែរនៅក្នុងកិច្ចប្រជុំនេះកញ្ញារិសាចា៎យើងចាប់អារម្មណ៍ណាកញ្ញាអាណានេះខ្ញុំបានមើលឃើញប្រទេសមួយ
ចា៎គេមាននៅទម្រង់សិល្បៈខុសៗគ្នាបានន័យថាសិល្បៈតំណាងប្រទេសរបស់គេដែលយកមកបង្ហាញចា៎កញ្ញាអាណាអ្វីដែលចាប់អារម្មណ៍នោះគឺតកតងទៅនឹងប្រទេសចិនវិញគឺគេបានយកនៅឧបករណ៍បុរាណរបស់គេហ្នឹងចា៎ដើម្បីយកមកសម្ដែងហើយមាននឹងតារាចម្រៀងចិនក៏គាត់បានឡើងច្រៀងនៅបទចម្រៀងផងដែរហើយក្រៅពីនោះនៅខាងប្រទេសឥណ្ឌូនេស៊ីវិញចា៎ក៏មានការសម្ដែងជាក្រុមហើយមើលទៅមានភាពតាក់ទាញមែនតើចា៎របាំបែបបុរាណរបស់គេណាហើយសម្រាប់ប្រទេសនេប៉ាល់ក៏ដូចគ្នាចា៎មានរបៀបរាំញាក់ក្បាលពោះអីចឹងទៅតាមក្បាច់អីដែលមាននៅដើមកំណើតពីខាងប្រទេសនេប៉ាល់ហើយមាននៅប្រទេសហ្វីលីពីនក៏គេបានបង្ហាញពីទម្រង់សិល្បៈដែរហើយបកូរ៉េវិញគឺមានក្រុម Little Angel ចា៎ដែលជាក្រុមមួយដែលមកពីប្រទេសកូរ៉េហ្នឹងចា៎គឺគាត់បានសម្ដែងនៅទម្រង់សិល្បៈច្រើនបង្ហាញជូនតាំងពីស្គរផងតាំងពីការរាំចា៎តាំងពីសិល្បៈផ្សេងទៀតចម្រុះតែម្ដងដើម្បីបង្ហាញជូនទៅដល់ភ្ញៀវជាតិនិងអន្តរជាតិដែលទស្សនានៅក្នុងកម្មវិធីនេះហើយក្រៅពីនោះដូចកម្ពុជាយើងនេះខ្ញុំបានជម្រាបជូនពីខាងដើមអញ្ចឹងគឺយើងសម្ដែងនៅរបាំអប្សរាចា៎នឹងពីសន្តិភាពប៉ុន្តែគួរចាប់អារម្មណ៍មួយទៀតដែលចង់បង្ហាញនៅថ្ងៃនេះគឺតកតងទៅនឹងក្រុមពីប្រទេសកូរ៉េគាត់ច្រៀងបទចម្រៀងរបស់ខ្មែរយើងអូចា៎ប្លែកមែនតើប្លែកគាត់ច្រៀងចំនួន3បទឯណោះចា៎បទអោបផ្ទៃស្រុកខ្មែរបទសារកាកែវអើយនិងបទអារ៉ាប៊ីយ៉ាឥឡូវនេះដើម្បីឲ្យកាន់តែច្បាស់សូមនាំអារម្មណ៍ទូរទស្សនិកជនទៅទស្សនានៅទូកាបង្ហាញពីទម្រង់សិល្បៈបន្តិចនៃប្រទេសនីមួយៗនិងការច្រៀងនៅបទចម្រៀងពីសំណាក់ក្រុមមកពីប្រទេសកូរ៉េដែលគាត់ច្រៀងនៅបទចម្រៀងរបស់កម្ពុជាយើងចា៎ទៅទស្សនាជាមួយយើងខ្ញុំទាំងអស់គ្នាចា៎
និកជនជាទីមេត្រីអ្វីដែលគួរចាប់អារម្មណ៍នៅក្នុងកម្មវិធីកិច្ចប្រជុំកំពូលអាស៊ីប៉ាស៊ីហ្វិកនេះកញ្ញាបរិសានេះខ្ញុំចាប់អារម្មណ៍ជាងគេគឺតកតងទៅនឹងក្រមចម្រៀងដែលតំណាងមកពីប្រទេសកូរ៉េតែម្ដងចាដែលពួកគាត់បានបកស្រាយនៅបទចម្រៀងខ្មែរយើងអាចនិយាយបានថាស្បីតែទោះបីជាគាត់ច្រៀងមិនសូវជាច្បាស់បន្តិចមែនប៉ុន្តែគាត់ព្យាយាមខ្លាំងមែនតើដើម្បីនៅក្នុងការច្រៀងជាភាសាខ្មែរតែម្ដងចាជាការប៉ັດយើងចាប់អារម្មណ៍គាត់ព្យាយាមនិយាយគាត់ព្យាយាមច្រៀងហើយធ្វើឲ្យមានការសរសើរដោយសារកម្មវិធីរៀបចំក្នុងប្រទេសកម្ពុជាហើយគាត់ច្រៀងនៅបទចម្រៀងរបស់ខ្មែរយើងហើយសូមជម្រាបជូនដែរថាក្រោយពេលដែលការបង្ហាញទស្សនវិជ្ជាសិល្បៈនៃសិល្បករសិល្បករនេះតាមក្រុមនីមួយៗហើយគឺចុងក្រោយគាត់បានមកច្រៀងរួមគ្នានិងរាំរួមគ្នានៅបទអារ៉ាភីយ៉ាបទចម្រៀងរបស់ខ្មែរយើងហើយកម្មវិធីនោះសូមជម្រាបជូនដែរថាអធិបតីភាពដ៏ខ្ពង់ខ្ពស់នៃការចូលរួមជាអធិបតីពីសំណាក់លោកជំទាវកតិសង្កេហបណ្ឌិតខួនសុដារីអនុប្រធានទី2នៃរដ្ឋសភានិងជាប្រធានក្រុមប្រឹក្សាវប្បធម៌អាស៊ីចាស់ជាប្រធានក្រុមប្រឹក្សាវប្បធម៌អាស៊ីដែលលោកជំទាវក៏បានផ្ដល់នៅបានសរសើរជូនទៅដល់សិល្បករសិល្បករនេះដែលបានចូលរួមបង្ហាញហើយសូមបញ្ជាក់ជូនបន្ថែមថាវប្បធម៌មិនអាចកាត់ផ្ដាច់បានទេពីព្រោះតម្លៃនៃសន្តិភាពក៏ក្នុងផ្នែកមួយនៃការចូលរួមពីវប្បធម៌ដែរពីព្រោះកម្មវិធីកិច្ចប្រជុំកំពូលអាស៊ីប៉ាស៊ីហ្វិកមានការចូលរួមទុកដំណីកម្មផ្នែកសាសនាការចូលរួមពីគ្រប់ភាគីផ្នែកពាក់ព័ន្ធទាំងអស់ហើយក្នុងនោះជ្រុងមួយនៃវប្បធម៌ក៏ជាផ្នែកមួយដែលបង្ហាញអំពីការរួមគ្នាសន្តិភាពជាមួយគ្នានៃបណ្ដាប្រទេសស្ថិតនៅក្នុងតំបន់ជាមួយគ្នានោះផងដែរចា៎ជាការប៉ិនណាស់ទស្សនវិជ្ជានៅពេលដែលរៀបចំទៅកម្មវិធីធំធំនៃកិច្ចប្រជុំដំណាក់ប្រទេសជាច្រើនជាពិសេសគឺកម្មវិធីធំធំតែម្ដងគឺមិនដែលចោលទេជាមួយនឹងកម្មវិធីសិល្បៈចា៎ជាការតែងតែមាននៅកម្មវិធីសិល្បៈដំណាក់ប្រទេសព្រោះជាបើសិនជាប្រទេសនោះជាម្ចាស់ផ្ទះអញ្ចឹងតែមានការសម្ដែងនៅទស្សនវិជ្ជាជាការលើកឡើងក៏ដូចជាបង្ហាញឲ្យឃើញថាសិល្បៈគឺជាការរឹតចំណងមិត្តភាពដ៏សំខាន់មួយរវាងប្រទេសមួយទៅប្រទេសមួយក៏ដូចជាធ្វើឲ្យកាន់តែស្និទ្ធស្នាលជាមួយនឹងបណ្ដាប្រទេសជាច្រើននៅទូទាំងពិភពលោកតែម្ដងចា៎